ມັນអាចនៅស្ងៀមបើផ្នែកឡាងឃើញអុកញ៉ាម្នាក់ប្រោពាកតារាកំពេចកំប៉កក ారణ ាពេជ្របានដាស់ទឿនបែបនេះថាបងប្អូនជាទីគ្រប់រອບអានទាំងតារាចម្រៀងតារាសម្ដែងរហូតដល់នៅពេលថ្មីថ្មីនេះបុគ្គលល្បីល្បីបានចេញមុខជាបន្តបន្តប្រតិកម្មជាមួយនឹងអុកញ៉ាសម្បត្តិក្រោយពេលដែលអុកញ៉ារូបនេះលោកបានប្រើប្រាស់នៅពាកតារាកំពេចកំប៉កនេះគឺជាការមើលងាយ ហើយក៏ជាការលើកឡើងដោយមនសំហេតផលអំពីសំណាក់លោកអុកញ៉ាសម្បត្តិនៅពេលដែលលោកខឹងស្ពេត្រូបានបង្ហាញការប៉ើតជាពិសេសនៅពេលដែលចោះកងត្រាដោយក្រដាសអសដែលធ្វើឲ្យស្ពេត្រូនឹងជាប់កងត្រាជាមួយនឹងគាត់មិនមានក្រុមហ៊ុនណាហ៊ានជួលស្ពេត្រូដែលធ្វើឲ្យស្ពេត្រូនឹងខាតមិនតិចម៉ឺនដុល្លារនោះទេដល់ឡាយនឹងเงียบមកមើលប៉ុន្មានថ្ងៃនេះ មានការប្រតិកម្មជាហេហោជាបន្តបន្តដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតតារាចម្រៀងការណារពេជ្រនៅក្នុងថ្ងៃទី7ខែសុភាឆ្នាំ2022នេះបានប្រតិកម្មថាបើភ្នែកមកឃើញតែសូមបញ្ជាក់ម្យ៉ាងបาะខ្លះប៉ុន្តែគឺមិនមែនមានន័យថាខ្ញុំកានជឿតារាគ្នាឯងនោះទេ គឺចង់និយាយអំពីតម្លៃរបស់មនុស្សនិងកិត្តិយសតែបំណងសម្រាប់ពាក្យថាតារាកំពេចកំពងខ្ញុំក៏បានធ្លាប់ឆ្លងកាត់អស់ហើយថាវាពិរោះនិងឈឺចាប់ដល់កម្រិតណានៅពេលដែលខ្ញុំនឹងមិនតន់មានបងប្អូនស្គាល់ទូលំទូលាយនៅក្នុងវិស័យសិល្បៈនៅឡាយនោះតែពាក្យអុកញាថាអុកញាទេដែលខ្ញុំនឹងមិនតន់បានឆ្លងកាត់ទៅតែមិនតន់ដឹងថា ពីរោះនឹងមានកិត្តិយសឬក៏អស្ចារបណាប៉ុន្តែសម្រាប់ខ្ញុំម្ល៉ៃគុណធម៌កិត្តិយសនឹងសិក្ដីថ្លៃថ្នូររបស់មនុស្សម្នាក់ៗមិនថត់លើងារនោះទេព្រោះងារគឺជាតារាគំពេចកំពប់ឬក៏ងារជាអកញាក៏សតតែមានម្ល៉ៃនឹងសិក្ដីថ្លៃថ្នូរសេចក្ដីធន់នឹងភាពទៀងត្រង់រៀងរៀងខ្លួនជាការបណ្ណាសម្រាប់អ្នកដែលមិនសូវមាន ហើយຖືការបំរើអ្នកមានដើម្បីដោះដូរយកលុយដូច្នោះគឺអ្នកមានលុយនឹងក៏បានយកអ្នកអត់លុយយកមកប្រើហើយលុយឲ្យតាមការងារទៅគឺវាចប់ហើយបញ្ជាក់សូមបងប្អូនត្រូវចាំថាកុំស្ជីមយាមឌីលមើលងាយឲ្យតម្លៃមនុស្សក្រមអវ at របស់ខ្លួនទៅតាមឋានៈឬក៏មានប្រាក់ឬប onz ាក់ថាអនជាងយើង គឺមិនដល់ជើងដែលក compong តែพลิកខ្លួនថាពេលខ្លះយើងក៏ compong តែទៀងយកប្រយោជន៍មួយចំនួនធំពីមនុស្សដែលអន់ជាងយើងផងដែរគួរបញ្ជាក់ផងដែរថាការពីពេលថ្មីថ្មីនេះលឺបណ្ដាញទំនាក់ទំនងសង្គមទូរអ្នកកាយចាប់អារម្មណ៍ជើងខ្លាំងក្រោយពីតារាក comp্লাই ស្ទងប៉េត្រូបានចេញមុខប្រតិកម្មប្រប្រជាជនថាខ្លួននឹងបានរងនៅភាពអយុត្តិធមដោយបំពេញ ការងៀយជូនอกញាម្ម្នាក់តែមិនមានលុយឲ្យយ៉ាងណាក៏ដោយបញ្ហានៃការបង្ខំរបស់តារាថងស្ពេត្រូខាងលើត្រូវបានប្តីប្រពន្ធអុកញាខាងលើចេញមកបកស្រាយជាជាងជាក្នុងបដិសេធព្រមទាំងបានតទួលឲ្យមានការសុំទោសជាសាធារណៈជាពិសេសនេះស្ពេត្រូត្រូវបានអុកញាដែលទើបតែជួបទៅនឹងរឿងអាស្រូវជាមួយនឹងតារាកំលាំងប្រញកាលពីពេលថ្មីៗនេះជ្រុលមាត់ប្រាាពីសម្តីមិនសមរម្យថាជាតារាកំពេចកំពោក នៅក្នុងនោះផងដែរទោះបីជាយ៉ាងណាពពាន់ជាមួយនឹងករណីនេះស្ពេត្រូក៏បានលើកឡើងជាសំណួរសួរថាតើឲ្យនាយនឹងសំតោលោកអង្គារឿងអវ័យព្រោះកន្លងតើនឹងអវ័យដែលនាយបានប្រាប់មហាជនជារឿងប៉ិនប្រសិនបើនាយចេញមកនោះគឺសំតោអង្គានោះន គឺมันស្មើនឹងនាងនឹងបោកប្រាស់ U នឹងខ្លាំងធ្វើជាឆ្លុះគ្នាដើម្បីទៀម U ពីរមហាជនហើយនោះនេះគឺជាការលើកឡើងរបស់ស្ពេត្រូដូចចំណោព័រមេនីមានប៉ុណ្ណាដើម្បីទទួលបានព័រមេនីថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like